بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله بوم إسلام جيتي ربان ثاني يوم جو دال حديث تي بيروي حاسبي توتتيت نخلون كتاب رياض الصالحين. هاي يوم جو دال حديث جابر بن عبد الله رضي الله عنه أن النبي صلى الله عليه وسلم كان يجمع بين الرجلين من قتل أحد، يعني في القبر، ثم يقول أيهما أكثر أخذا للقرآن، فإذا أشير له إلى أيهما قدمه في اللحد. رواه البخاري. شيء ما أتنير بحبي نهتا النبي صلى الله عليه وسلم قد أودم لا يرقى قد فو دوي مدكلا جمبوه نهتا جام القرآن. نقرأ حديث جابر بن عبد الله رضي الله عنه كأن النبي صلى الله عليه وسلم كان يجمع بين الرجلين من قتل أحد، يعني في القبر. نبي بان بنجاه براه بينا نقرأ قبوة موي نقرأ سنكريم أحد. سنكريم أحد ني كي جي سنكريم موي دكات لان روين صحابات رضي الله عنهم جموي نبو مشركون كفار قريش. អញ្ចឹងសង្គ្រាមនឹងកើតឡើងនៅតំបន់មួយនៅតំបន់អ៊ូហ៊ុតអ៊ូហ៊ុតនឹងគឺជាភ្នំមួយនៅក្នុងទីក្រុងម៉ាឌីណាឯណោះអញ្ចឹងក៏សង្គ្រាមនឹងកើតឡើងនៅក្នុងកន្លែងហ្នឹងនៅចំកន្លែងអ៊ូហ៊ុតហ្នឹងក៏គេឲ្យឈ្មោះថាសង្គ្រាមអ៊ូហ៊ុតទៅហើយនៅក្នុងឆ្នាំទី3ហ៊ីជ្រ័រនៅក្នុងសង្គ្រាមហ្នឹងក៏សាហាបាតរ៉ាឌីអល់ឡោះអានហុំពួកគាត់ទទួលបរណភាពច្រើននេះមានថាពលីជីវិតនៅក្នុងសង្គ្រាមនឹងច្រើននេះដែលចាំអល់កុរអានគារីមអញ្ចឹងក៏នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចាំបាច់ត្រូវបញ្ចុះពួកគាត់នៅក្នុងកូបោតែមួយណាពីរនាក់អាចថា3នាក់នៅក្នុងរវេផ្សេងនៅក្នុងកូបោតែមួយដោយសារតែសាហបាត់ស្លាប់គ្នាច្រើនហើយដីនៅក្នុងតំបន់ហ្នឹងគឺពិបាកនឹងជីកមែនទេណាមានការពិបាកខ្លាំងអញ្ចឹងក៏នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំឲ្យសាហបាត់ឬក៏គាត់បញ្ចុះសាកសពនឹង2នាក់នៅក្នុងកូបោតែ1ធម្មយកូលបន្តមកនប៊ីមានប្រសាសន៍ថាអញ្ចេះអាយូហូម៉ាអខដានលិលកូរ៉ាននប៊ីក៏សួរថាតើក្នុងចំណោម2នាក់ហ្នឹងតើមានអ្នកណាគេចាំកូរ៉ានច្រើនជាងគេនប៊ីក៏សួរសល្លឡោះអាឡៃហ៊ីវ៉ាសឡាំអ្នកដែលទន្ទេញកូរ៉ានច្រើនជាងគេតើអ្នកណាម្នាក់ក្នុងចំណោមអ្នកទាំង2ហ្នឹងនប៊ីក៏សួរណាفإذا أشير له إلى أيهما قدمه في اللحظة نبينا كي بنحان براب قوات نونا منيأ كنو جمنام نأي تنبي نأي نو نبي قد دعنا نن جو تنهون لين حد مون كي تو يعني جو يعني دن حي ثان نبي دع ساة ساة بي نأي جو نكو بو بنتا دع جو تنهون لين حد مون كي نو كي نأي نأي جام القرآن نول كريم جران جن كي نن قد بي سلاب بي قد نو روح قد خلاي جي إمام كي داي ណែអ៊ីម៉ាំនៅក្នុងសបាហៀងដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់យាអ៊ុមមុលកោមអក្រអ៊ូហុំលីគីតាប៊ីលឡាអ្នកដែលធ្វើជាអ៊ីម៉ាំគេនោះគឺអ្នកដែលសូត្រល្អជាងគេណាអ្នកដែលចាំកូរ៉ានច្រើនជាងគេអ្នកហ្នឹងធ្វើជាអ៊ីម៉ាំគេហើយដល់ដល់ថ្ងៃគីយ៉ាម៉ាត់ទៅទៀតណាអ្នកដែលចាំកូរ៉ានល្អអ្នកដែលចេះកូរ៉ានស្ទាត់នប៊ីសល្លឡោះអាឡៃសាំប្រាប់ថាអញ្ចេះអល់ឡាឌីយ៉ាក្រអ៊ូលកូរ៉ានវ៉ហួវម៉ាហ៊ីរុនប៊ីម៉ាសាហ្វារ៉ាទីលគីរ៉ាមិលបារ៉ារ៉ាوالذي يقرأ القرآن وهو يتعطى فيه وهو عليه شاق له أجران يعني ចង់បង្ហាញតែបង្ហាញថាអ្នកដែលចាំកូរ៉ានអ្នកដែលសូត្រកូរ៉ានបានល្អទន្ទេញកូរ៉ានបានល្អស្ដាប់ជំនាញក្នុងការសូត្រកូរ៉ាននោះអ្នកហ្នឹងគឺបាន
បានឋានៈខ្ពង់ខ្ពស់នៅថ្ងៃក្រោយបិអ៊ីនីឡាះនៅថ្ងៃគីយ៉ាម៉ាត់ឯណោះចឹងនៅក្នុងហាឌីសនេះបង្ហាញថានាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមានការយកចិត្តទុកដាក់ចំពោះអ្នកដែលចាំអល់កុរអានខណៈដែលនាប៊ីសឡាមដាក់អ្នកដែលចាំកុរអាននេះចូលទៅក្នុងលៀងហាត់មុនអ្នកផ្សេងទៅទៀតហើយក៏នៅក្នុងហាឌីសនេះបង្ហាញដែរថាគូបូអាចគូបូមួយអាចដាក់មួយយ៉ាត់2ឬក៏មួយយ៉ាត់3ដានទៅតាមតម្រូវការប្រសិនបើកន្លែងនឹងតម្រូវការអាចថាដាក់មួយយ៉ាត់ពីរអ្នកឬក៏3អ្នកឬក៏4អ្នកបានហើយជាធំទីទៅដាក់ទាំងអស់គ្នាបណ្ដោយក៏បានដែរដែលសារថាដរូរ៉ោះណាតម្រូវការចាំបាច់ត្រូវដាក់ហើយតែបើមិនអញ្ចឹងទេគឺយើងដាក់មួយមួយទៅមួយយ៉ាត់គូបូមួយដាក់គាត់មួយគូបូមួយដាក់មួយយ៉ាត់មួយទៅប៉ុន្តែប្រសិនបើតម្រូវការខ្ពស់ឧទាហរណ៍ថាតំបន់នឹងពិបាកជីកខ្លាំងមែនទែនឬមួយក៏តំបន់នឹងសិតតែថ្មសុតឬក៏មិនមានអ្នកជីកច្រើនទេអញ្ចឹងអាចថាជីកគូបូតែមួយដាក់មួយយ៉ាត់ច្រើនបានណាយោងទៅតាមហាឌីសនេះព្រោះហាឌីសនេះបង្ហាញថាគូបូមួយអាចដាក់មួយយ៉ាត់ពីរអ្នកបានអាយូហ៊ូម៉ាអខដានអាយូហ៊ូម៉ាអក្សរអខដានលិលកូរអានអញ្ចឹងក៏នាប៊ីសល្លឡោះសាំបានដាក់អ្នកដែលចាំកូរអានច្រើនទៅមុនគេអញ្ចឹងហានីនេះបង្ហាញថាអ្នកដែលចាំកូរអានគឺមានឋានៈខ្ពង់ខ្ពស់និងមានកាហៅថាលក្ខណៈពិសេសនៅថ្ងៃគីយ៉ាម៉ាត់ឯណោះចំពោះអ្នកដែលចាំអល់កូរអានអ៊ុលគារីមهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته